消息，和你产生交集，在海市广编剧编了好多剧情，心里的天平慢慢偏移，从看不惯你到变清晰，想在你世界里刻下我的印记，要用多少力气爱才能被允许，我们的手分开的间隙要多久才能变亲密，你看前面的流星来自最遥远基地，找寻那几个世纪却如此坚定不移，以星星的命运许下了决心，你是最美的秘密，变成身边的流星守护你所有真心，不怕路途的远近，ខ្ញុំមានសិទ្ធិនឹងប្តឹងបុគ្គលិករបស់អ្នកនេះប្រធានមករឿងនេះខ្ញុំចាប់ដាំតាំងពីដំបូងគឺខ្ញុំដោះស្រាយបានល្អនេះទុកខ្ញុំជំនះដោះស្រាយទៅសាក់សិញចាំការឲ្យអ្នកនាងរឿងខ្ញុំយ៉ាងនេះចាំមើលបើសត្វឆ្កែមានរឿងអីទៅនោះចាំមើលឯដកខ្លួនយ៉ាងម៉េចវិញអ្នកនាងអ្នកនាងនាងកំតណាទៅអីអ្នកនាងនោះការពិតទៅគឺជាកំហុសរបស់ខ្ញុំទេមែនហើយតែនោះមិនពាក់ព័ន្ធជាមួយស្ថានភាពខ្ញុំទេប៉ុន្តែនាងទុកចិត្តចុះខ្ញុំទៅតាមរកកូនអ្នកនាងឲ្យឃើញមែនតែបើនាងរំឃើញទេខ្ញុំធ្វើជាកូននាងទៅចុះបានដែរទេនឹងនិយាយស្អីគេហ្នឹងអ្នកណាឲ្យអញធ្វើជាកូនខ្ញុំខ្ញុំមិននិយាយហើយស្ថានភាពមានរឿងបែបនេះនោះអាចបញ្ជាក់ថាការបណ្ដោះបណ្ដាលបុគ្គលិកគឺមិនបានល្អដូច្នេះហើយបញ្ហាពួកលោកពីរនេះគឺមកពីបញ្ហានេះយល់ទេបានអ្នកនាងឡោហើយយ៉ាទុកចិត្តចាស់ខ្ញុំមិនអោយពួកលោកធ្វើជាកូនខ្ញុំទីហើយយ៉ាកូនខ្ញុំច្បាស់ច្បាស់ហើយមិនចឹងទេគេមិនទៅណាឆ្ងាយពីខ្ញុំឡើយបងលឿននេះពិតជាបានមែនហើយកុំនិយាយច្រើនអត់បានខាសទៅឆាប់ឡើងអីសិញចាំមកគេរកឃើញហើយណែអត់ទេតើរកស៊ីឡងសិនទៅមក
ណាអ្នកនាងឡអ្នកនាងឡកុំតក់កហល់អីខ្ញុំឲ្យបុគ្គលិករបស់ខ្ញុំស្វែងរកហាអ្នកមិនយល់ទេអ្នកស្អីក៏មិនដឹងដែរនេះជាកំហុសរបស់ខ្ញុំខ្ញុំជាអ្នកធ្វើបាបទៅសាអ្នកនាងឡអ្នកនាងនិយាយពីនេះគឺអត់មានប្រយោជន៍ទេគឺពួកយើងចាត់ចែងការងារសិនទៅខ្ញុំយល់យើងទៅរកបរិវេណជុំវិញទាំងល្អជាងជុំវិញនេះហេមែនហើយនាមខ្ញុំកចាយដល់រលជុំវិញនេះទៅណាតោះមកអេចាប់សិននាមខ្ញុំតិចទៅនៅក្នុងនេះប៉ាត់មែនទេប្រកាសហើយបញ្ជាក់ដាច់បន្តិចទេបានមិននេះទេយ៉ាងម៉េចហើយណែកាន់តែខ្ញុំតិចទៅអាចាអូតែយ៉ាងម៉េចអូវាខ្វាក់ខ្ញុំវាខ្វាក់ខ្ញុំអូមកទេមកទេលោកប្រយ័ត្នតិចទៅកុំឲ្យគេរំមកទេបងប្រយ័ត្នតិចអអេចាំបានហើយចាំបានហើយចាំបានហើយអេអឹមទៅសាអាយូទៅសាបងមិនអីទេមិនអីទេគ្រាន់តែលបួនតិចទួចទេបានហើយណាខ្ញុំបានសួរនៅនាងឡរួយហើយឆ្កែគាត់បានចាក់វ៉ាក់សាំងនិយាយរួមរបួសមិនសូវជ្រៅទេខ្ញុំបានរៀបចំរបួសយ៉ាងស្អាតគួរតែគ្មានបញ្ហាអីទេចាំណាកុំឲ្យត្រូវទឹកឲ្យសោះអរគុណប៉េលីអរគុណហើយគ្រូពីកុំគួរសំអីចឹងខ្ញុំទៅសិនហើយមិនដឹងថាទៅសាមានរបួសណាទេនៅខាងក្នុងនោះមានរបួសច្រើនណាស់គួរតែមិនអីទេបងដៃបងឈឺទីហឹមហឹមពេលនេះអូនឈឺចិត្តយូរបងមែនទេឈឺចិត្តថ្ងៃក្រោយបងប្រយ័ត្នបន្តិចទេបាននៅក្រោយមិនអីទេអ្ហ៎នេះនឹងឡោ
ដៃលោកយ៉ាងម៉េចហើយមិននេះទេរបួសតែជួយតាលោកប្រុសតែឆ្កែរបស់ខ្ញុំប្រឹងប្រែងណាស់ជាបុគ្គលិកអស់ចាស់មែនទេសរសើរពេកហើយការពិតបើមិនមែនប្រុសជាអខ្ញុំក៏មិនធ្វើអញ្ចឹងដែរគឺប្រុសតែជីវិតមួយក្បាលតែប៉ុណ្ណោះអរគុណណាស់អ្នកនាងម៉ាគឺស្ថានភាពជាអធ្វើតបិតមកគ្រប់គ្រាន់ប៉ុន្តែទឹកចិត្តលោកពេលនេះបង្ហាញឲ្យឃើញច្បាស់លាស់ណាស់ធ្វើឲ្យខ្ញុំរំភើបចិត្តវាស័កសមនឹងខ្ញុំដាក់បន្ទុកខ្ពស់ទោះជាបន្ទុកមិនពេញលេងក៏ដោយចុះអ្នកនាងឡងបានន័យថាម៉េចនឹងបានន័យថាខ្ញុំយករឿងនេះទៅប្រាប់អ្នកត្រួតពិនិត្យបន្ទុកបានហើយអញ្ចឹងខ្ញុំទៅសិនហើយពួកលោកប្រឹងបន្តទៀតទេអរគុណអ្នកនាងហាល្អខ្លាំងនេះជប់គ្រោះដូចជាសំណាងហើយពេលនេះបងហេងលោកហានលើនេះចំពោះជាអភោជនីយដ្ឋានពួកលោកនោះអាចនិយាយបានថារលូនគឺស្ទើរតែមិនអាចជឿបាននោះទេសមាជិកនៃគណៈកម្មការដាក់ពិន្ទុសន្តាគារជនពិការនិងសត្វចិញ្ចឹមគឺដំណោះជាប់ដែលសំខាន់បំផុតនោះពីចំណុចពួកលោកធ្វើបានល្អណាស់ពិតជាគួរឲ្យសរសើរមែនណាដូច្នេះនៃរបស់លោកគឺមិនខុសទេពេញចិត្តណាស់អមែនណាពីមុនខ្ញុំមិនបានប្រាប់ពួកលោកជាមុនទេថាកញ្ញាឡអ្នកនាងឡគឺជាអ្នកដាក់បន្ទុកមួយដែរនាងគឺមានការពេញចិត្តមែនទេដូច្នេះពួកយើងពិភាក្សាជាក្រុមឆ្លងកាត់នៃការពិចារណានោះគឺចង់វាយតម្លៃក្រុមទេសចរមួយឯចំណែកលើស្ថានភាពជាអពពួកយើងធ្វើឲ្យតែស្ថានភាពមានសេវាមិនសូវគ្រប់គ្រាន់ក៏ដោយចុះប៉ុន្តែរឿងមានចន្លោះខ្វះខាតតែតែមានថ្ងៃក្រោយត្រូវប្រុងប្រយ័ត្នបន្តិចទៅបានហើយនោះរឹតតែស្រស់ស្អាតថែមទៀតនៅមានទៀតម្នាក់ឈ្មោះថាអ៊ីសិញនោះនៅស្ថានភាពរបស់លោកគេបានប្រាប់ខ្ញុំហើយចង់ដោះស្រាយបញ្ហាត្រូវតែប្រឈមមុខដើម្បីដោះស្រាយធ្វើជាមនុស្សត្រូវតែរៀនចេះគ្រប់គ្រងខ្លួនឯងឲ្យបានល្អឲ្យតែចេះកាន់ទង្វើសច្ចធម៌ទើបបាននេះទើបបានការគោរពពិតប្រាកដគេនិយាយបានល្អណាស់បើស្ថានភាពលោកប្រកាន់ខ្ជាប់នៅសម្ដីបែបនេះនោះខ្ញុំគិតថាស្ថានភាពលោកគឺគ្មានអ្វីដែលត្រូវប្រឈមមុខទៀតទេណាណែអរគុណហើយដែលលោកមានការជឿជាក់មកលើពួកខ្ញុំនេះគឺជាអ្វីដែលពួកលោកទទួលបាននោះទេរីការវាយតម្លៃហើយនឹងធ្វើនៅក្នុងពេលឆាប់ឆាប់នេះដល់ពេលនោះប្រគល់ឲ្យនាងម៉ាផងណាបានខ្ញុំដឹងហើយខ្ញុំសូមជូនពរផងណាសហការរីករាយសហការរីករាយអញ្ចឹងខ្ញុំមិនរំខានលោកទេខ្ញុំទៅសិនណាតាមស្រួលសាក់សាក់សិញមិននឹកស្មានថាឯងអាចកិច្ចដូចបានសោះយើងដាច់ខាតមិនអាចចប់ត្រឹមនឹងទេខ្ញុំថានាងទីនេះបែបនេះទៅរួចដែរទេនឹងខ្ញុំគ្មានអារម្មណ៍ថាមានសុវត្ថិភាពទេនេះខ្ញុំមិនក៏យល់ថាមិនអាចទៅរួចខ្ញុំនេះគិតបានសពគ្រប់ល្អណាស់លោកទុកចិត្តចាស់រាល់ថ្ងៃយល់ការស្រាវជ្រាវទៅគ្មានសុវត្ថិភាពទេខ្ញុំស្រាវជ្រាវសតតាជាក់លាក់ទាំងអស់ធានាថាគុណភាពគឺខ្ពស់ហើយមិននិយាយនោះទេនិយាយពីបងវិញទេបងយ៉ាងម៉េចខ្ញុ
ញុំស្មានតបស់ពីរអ្នកត្រឡប់មកវិញស្មានមិនដល់នោះទេបងនៅមិនបានផ្លែផ្កាម៉េចក៏បងអត់ម្លេះខ្ញុំវិញណាបងមិនបង្ហាញក្តីស្រឡាញ់អីសោះម៉េចក៏ឃើញតែបងទក់សាច់បែបនេះបងមិនក៏ចូលចិត្តប្រើកម្លាំងម្លេះហេតុអីទេខ្ញុំមិនចាត់ការនោះគឺពិតជាចម្លែកហើយណែឯងស្មានតែយើងហ្នឹងចង់ណាស់ទៅខ្ញុំប្រាប់បងក្នុងនាមជាបុគ្គលសាធារណៈត្រូវចាំឲ្យបានថាត្រូវប្រឈមមុខយ៉ាងម៉េចខ្លះបងត្រូវទប់អារម្មណ៍បានមិនត្រូវបញ្ចេញកំហឹងមកទីយល់ទេស្ដាប់បានហើយណែពេលនេះបានណានោះគឺអចេតនាតែប៉ុណ្ណោះទេណាភ្លើងឆេះហើយភ្លើងឆេះមិនអាចទៅរួចនេះច្បេះអីហើយមិនកណ្ដាលកាន់ទៀនចឹងឆាប់រត់ទេអាចឆាប់ដាស់ឆាប់រត់ឆាប់រត់ណ៎ណ៎ណ៎យកមកទៀនយកមកទៀនណ៎ណ៎ទៅអញ្ចឹងពីបយឆាប់រត់ឆាប់រត់មិនឆាប់ឆេះហើយមកចឹងមកឆាប់រត់បងលឿនឆាប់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 ណ៎ណ៎អត់ណាមកឯងឆ្នោះឆ្នោះលឿនលឿនឆ្នោះឆ្នោះហើយមកមកជួយប៉ាស់ជួយប៉ាស់ភ្លើងឆេះហើយចាំផងចាំផងចាំទៅទៅឆាប់ណ៎ចាប់តែលឿនខាងនេះខាងនេះមិនបានកើតជាអញ្ចឹងនោះអឺឆាប់ឡើងឆាប់ឡើងចាប់ឡើងចាប់ឡើងចាប់ឡើងសុំជួយចង់តែខាងនេះទេអាចឆាប់ឡើងចាប់ចឹងតែចឹងតែចឹងចាប់ឡើងអើយថយថយអូយអូយអាឡូនាងម៉ានៅណាហ្នឹងពេលនេះនាងមានសវត្ថិភាពទេខ្ញុំមិនអីទេលោកកុំបារម្ភខ្ញុំកំពុងតែមើលការជំនះខ្លួនរបស់ពួកគេអត់ទេចុះលោកនេះនេះខ្ញុំនៅនាងម៉ាណែនាងម៉ាអកំរំអីលើដំបូលគ្មានអីទេតែប៉ះរបស់ខ្ញុំពិបាកធ្វើដំណើរមិនអញ្ចឹងនឹងមានគ្រោះថ្នាក់បានហើយខ្ញុំមិននិយាយជាមួយលោកទៀតទីអាចណាកំរំបានណាលោកមានរឿងអីហ្នឹងមកមកអត់ឆាប់ឡើងមានរឿងអីកើតឡើងឆាប់ឡើងទៅគ្មានពេកទេឆាប់ឡើងទៅណែលើខ្ញុំទាំងអស់គ្នាកំតក់កហល់ពេកមិនអីទេខ្ញុំបានហៅអ្នកពលុតអគីភ័យមកហើយបន្តិចទៀតអ្នកទាំងអស់គ្នាសម្រាប់បានហើយសុំតើសុំតើអ្នកទាំងអស់គ្នាសុំតើលោកចិនចិនញៀងយ៉ាងម៉េចហ្នឹងដល់ពេលនេះហើយនៅកាន់ឆ្នាំភ្លើងទៀតញៀងមិនចាស់មានជីវិតទេខ្ញុំនៅសោកសោកស្រាប់តែអញ្ចឹងអេញៀងរស់អីស៊ីគេនៅជន់លើគេនៅជន់លើធ្វើអីមិនដឹងទេតោះតែជាមួយខ្ញុំកុំទៅគ្រោះថ្នាក់ណាមកមិនអីទេមិនទេមិនទេមិនទេអើបានហើយសវត្ថិភាពហើយដាក់ចុះទៅថាបានហើយនេះជឿរបស់ខ្ញុំគ្មានបញ្ហាទេពេលដែលឯងឃើញយើងចង់ធ្វើជាអ្នកចាត់ការទៀតទេហ៎នេះស្អីគេហ្នឹងពេលដែលមានសម្ដែងអគីភ័យធ្វើត្បិតថាមានរឿងចម្លែកប៉ុន្តែពេលដែលគេចុះធ្វើការត្រួតពិនិត្យមានរឿងធ្ងន់ធ្ងរចម្លែកយ៉ាងនេះវាដូចជាជ្រុលពេកហើយបើតាមការពិនិត្យកណ្ដឹងគឺចេញពីបន្ទប់អ្នកនាងចិនចិនមានសពឆ្នាំភ្លើងទើបមានរឿងបែបនេះកើតឡើងហេលោកសាបើតាមខ្ញុំដឹងខ្ញុំដឹងថាលោកក៏នៅក្នុងហេតុការណ៍នោះដែរថាម៉េចលោកក៏នៅដែរលោកសាលោកជាបុគ្គលិកផ្នែកយើងហេតុអីដឹងច្បាប់ហើយនៅតែល្មើសសម្ងាត់ខ្លួនជាស្អី
លោកហ៊ានធានាថាលើក្រោយគ្មានរឿងយ៉ាងនេះទៀតទេចុះបើមានរឿងអីធំដុំនោះលោកហ៊ានរាប់រងបានដែរទេលោកសាសលោកធ្វើបែបនេះដូចជាមិនទទួលខុសត្រូវសោះលោកសាសនេះមិនមែនជាការទទួលខុសត្រូវរបស់បុគ្គលិកម្នាក់នោះទេដូច្នេះពេលនេះលោកមានឆ្លងកាត់ការសាកល្បងការងារដែរទេប្រធានម៉ាបើដូចជាលោកសាសអញ្ចឹងបាទថ្ងៃក្រោយមានរឿងយ៉ាងនេះទៀតបទបញ្ញត្តិរបស់យើងមានប្រសិទ្ធភាពអ្វីទៅសូមបីតអ្នកដឹកនាំថ្នាក់ខ្ពស់ក៏ធ្វើយ៉ាងនេះដែរនោះតើគួរនិយាយទៀតទេអូលោកយិនលោកយិនមកក្រោយទៀតហើយនឹងលោកយិនណារឿងនេះគឺខ្ញុំមិនត្រូវដូច្នេះមិនពាក់ព័ន្ធជាមួយនឹងជេអនោះទេមិនពាក់ព័ន្ធនឹងជេអហើយអញ្ចឹងគឺពិបាកហើយចុះកិច្ចសន្យាដែលខ្ញុំត្រូវចុះជាមួយអ្នកណាគេទៅគ្រូភ្នាងគូចុះទៅរឿងនេះធ្វើឲ្យបង្កើតឡើងនៅឧឡុងតែប្រតិកម្មរបស់ពលលោកដោះស្រាយធ្វើឲ្យគេពេញចិត្តខ្លាំងណាស់ធ្វើបានយ៉ាងប្រសើរជាពិសេសគឺលោកសាក្នុងស្ថានភាពភ្លើងឆេះហើយនៅចង់ត្រឡប់ទៅបន្ទប់ស្ថាគារអ៊ីវខ្ញុំមកកន្លែងដែលមានសុវត្ថិភាពនេះបង្ហាញអំពីការយកចិត្តទុកដាក់របស់អ្នកចំពោះអ្នកដែលពិការនិងមានការយកចិត្តទុកដាក់និយាយឲ្យចំទៅជាអគឺមានការទទួលខុសត្រូវចំពោះសុវត្ថិភាពភ្ញៀវយកចិត្តទុកដាក់ប្រកាសមិនមែនខ្ញុំតែម្នាក់ទេដែលពេញចិត្តសហព័ន្ធអង្គការទាំងអស់គឺសុទ្ធតែពេញចិត្តនឹងរបាយការណ៍របស់ពួកឯងខ្ញុំទទួលបានការពេញចិត្តណាស់ទៅហើយដូច្នេះខ្ញុំសម្រេចចិត្តធ្វើការសហការជាមួយនឹង JR សន្តានគាមមួយនេះធ្វើការសហការគ្នាលោកយិនតើពិតដែរទេហ្នឹងលោកគូចុះសិនទៅប្រៅពីខ្ញុំសម្ដែងជាជនពិការខ្លែងខ្លាយការសម្រេចចិត្តរបស់ពួកយើងទេទើបពិតប្រកប 100% បន្តមកទៀតយើងក៏មានគម្រោងត្រូវការឲ្យពួកលោកមកជួយពួកយើងមើលអំពីគម្រោងទេសចរពួកយើងខ្ញុំមិនដឹងទេអាចទុកចិត្តពីគម្រោងនេះចេញមកទេប្រកាសជាគ្មានបញ្ហាអញ្ចឹងបាននេះថាលោកយិនសហការជាមួយពួកយើងថាអញ្ចឹងបានហើយនាងយុមាខ្ញុំស្ដាប់ឮលោកហានគាត់និយាយថានាងកំពុងតែដោះស្រាយបញ្ហាដែលទទួលខុសត្រូវមែននេះអត់ទេការពិតមិនមានទីពួកខ្ញុំគ្រាន់តែនៅពេលដែលសំខាន់លើកនេះធ្វើជានាយកគឺបន្ថែមការពង្រឹងបន្តិចនិងការទទួលខុសត្រូវមែនទីណ៎អញ្ចឹងគឺល្អណាស់នោះគឺជាគម្រោងបន្តបន្ទានគឺខ្ញុំមានលោកសាជាអ្នកទទួលខុសត្រូវតែចោះណាអឺបានខ្ញុំនឹងប្រឹងប្រែងទោះបីជាមានបញ្ហាអីពិតមែនតែខ្ញុំនៅតែចង់សួរបងគេអុកឡុកបងអុកឡុកជាមួយគេដែរមែនទីនៅក្នុងសន្តាគារហូបសុបចុះបើមានគ្រោះថ្នាក់អីកើតយ៉ាងម៉េចទេហេមានកាទីមកពីសុបឆ្នាំដីមែនទេខ្ញុំបានសាកល្បងច្រើនកន្លែងតែមិនដែរបរាជ័យនោះទេមិនបានចេញអញ្ចឹងលើកនេះបរាជ័យហើយនាងមិនបានបាត់វាចិត្តទីអឺណែអន្តរយ៉ាងណាក៏ដោយរឿងថ្ងៃនេះគឺជាកំហុសរបស់ខ្ញុំគឺមិនមែនជាកំហុសរបស់គេទេនាងម៉ាខ្ញុំសុំទោសចុះណាពួកយើងពេលទៅធ្វើសុំគឺបានបាត់ចិត្តទៅហើយយ៉ាងណាតែដឹងថាមានពាក់កណ្ដាលផ្លូវគឺភ្លើងឆេះនោះនៅមកពិចារណាទីគ្មានទេ
ែនហើយបោះនិយាយត្រេអេគឺបាត់ចិត្តល្អណាស់មិនក៏បាត់ពាក់កណ្ដាស់អញ្ចឹងមែនទេមិនមែនខ្ញុំទេមិនមែនជាដាច់ខាតខ្ញុំជាជនរងគ្រោះតែខ្ញុំមិនខ្វល់ចេះប្រពែទទួលគ្រោះអីទីអញធ្វើបែបនេះមិនត្រូវខ្ញុំមិនបានធ្វើឲ្យឆ្នាំងភ្លើងឆេះនោះទេរឿងអីមកបន្ទោសខ្ញុំយ៉ាងហើយក៏ញ៉ាំអាចុងក្រោយអស់ដែរមិនបានទេមិនបានលោកសុងស្ថានភាពសពថ្ងៃមិនធម្មតាទេដើមឡើយធ្វើតាមគម្រោងក៏សັບតែចេញមកលោកយិនទៀនពេលនេះក្រុមទេសចរប្រគល់ឲ្យជាអបើអញ្ចឹងយើងប្រគល់ឲ្យចាំងនិញនោះពិតជាពិបាកនឹងធ្វើការហើយណាតើលោកគិតយ៉ាងម៉េចមួយរយៈនេះបានអានសារព័ត៌មានថ្មីទេអត់ទេតើមានរឿងអីទៅឯងមិនសូវខ្វល់ខ្វាយរឿងឧស្សាហកម្មហើយពេលនេះស្ថាគាររដូវកាលទេសចរមកមានញឹកនេះពេលខាងមុខនឹងធ្វើឲ្យប្រសើរឡើងនៅអត្រាការស្នាក់នៅស្ថាគារជាច្រើនផ្ដល់ជូនចំណាត់ថ្នាក់ទាបជាងនឹងការកាត់បន្ថយតម្លៃម្យ៉ាងទៀតជាអផ្ទុយពីនេះគឺវាចង់បានការធ្វើឲ្យវាប្រសើរឡើងដើម្បីមកជប់ការរារាំងខ្ញុំយល់ហើយឯនេះបើគ្មានការអីធ្វើទេគួរតែទៅរកចាងនេះនិយាយជាមួយគ្នាទៅហើយក៏រៀនជាមួយឯងពួកគេនៅអាជីពដូចគ្នាត្រូវយកចិត្តទុកដាក់បន្តិចទៅបានខ្ញុំនឹងធ្វើតាមលោកនិយាយចុះម៉ាខើឯនេះពិតជាគួរឲ្យស្រឡាញ់មែនបើលើនេះបងឲ្យអូនណេះយកទៅបងជូនអូនណាចង់ឲ្យអូនម៉ាចង់កន្លែងណាចង់កន្លែងណាទៅដៃមួយនេះបានបានបានបងចង់ដូចចង់ជើងជ្រូកហ៎អូនថាបងចង់ជើងដូចចង់ជើងជ្រូកហ៎អូនចង់ជើងជ្រូកអីទៅអូនចង់ចិត្តទេចិត្តចឹងនេះគួរឲ្យស្រឡាញ់ដូចបងចឹងហ៎ល្មមទៅបានហើយមកពេលនេះក៏មិនមែនមកពេលអាហារពេលយប់ធ្វើជាធម្មតាទីនេះគឺការព្យាយាមគ្រប់បែបយ៉ាងរបស់ខ្ញុំដើម្បីរើសវាមកដើម្បីជារង្វាន់ឲ្យបងជួយសង្គ្រោះជ័យអស់របស់យើងទាំងមូលសប្រៃតារុយទីបងជួយជ័យអស់របស់អូនអូនយករបស់នេះយកមកជូនបងមែនទេហ្នឹងកំរីពេកឲ្យតែដឹងហ្នឹងបងកុំប្រកាន់ច្រើនពេកខ្ញុំមិនមានអីជាសំខាន់ជាងហ្នឹងទៀតទីតែនេះជាទឹកចិត្តរបស់ខ្ញុំអាយ៉ាມັນខ្វល់ថាបងធ្វើដើម្បីជ័យអរឬក៏ដើម្បីអូននោះទីបងប្រកាសធ្វើដើម្បីអូនមិនដើម្បីជ័យអរទៅហ៎ມັນខ្វល់ថាបងធ្វើដើម្បីអីទីតែសុខភាពបងគឺជារឿងទី1ថ្ងៃក្រោយក៏មិនចឹងទីតែបានទីបានប្រកាសច្បាស់ថ្ងៃក្រោយມັນខ្វល់ថាមានអីកើតឡើងទេបងគឺជាមនុស្សទី1ហើយដែលជួយអូនណាកុំខ្លាចអីខើអាយមានបងនៅមិនខ្វល់ថាមានរឿងអីទេបងនៅការពារអូនណាផ្លឹកទៀតហើយនឹងមានផ្លឹកអីខ្ញុំគ្រាន់តែ
អើកុំផឹកតែម្នាក់ឯងមកជុលកែទៅជុលកែចាំងនេះអើថ្ងៃនេះហេតុអីបានជាឯងអញ្ជើញពួកយើងមកញ៉ាំបាយអឺតាមខ្ញុំមើលណាពេលនេះជាអគឺគ្រប់គ្នាបានដឹងហើយលឺថានយោម៉ាតូចយើងអោបកសោបសេះសល់តូចមួយមិនមែនត្រឹមតែប៉ុណ្្នឹងទេពេលនេះគឺអូគេមកកាន់រោងអាហារនិងភេសជ្ជៈទៀតផងនោះមិនមែនអុកលុកទេពេលនោះអាចនឹងគេជាកូនស្រីនោះនឹងនិយាយត្រូវគេបោកប្រាស់នេះបញ្ហានេះគេយកសម្រាប់មកបញ្ឆោតហើយបាននិយាយទៅមិនមែនទេការទេសចរលោកលីនោះបានចិត្តមកដល់ហើយចាំមើលជាអត់នឹងត្រូវឡើងតម្លៃទីហើយស្ថាគារកន្លែងផ្សេងគេនឹងដាក់តម្លៃយ៉ាងនេះមិនត្រូវរកផ្លូវស្លាប់ទេហើយការពុតឆ្នាំនេះត្រូវស្រស់ត្រកាលណាស់តែជាអត់ឆ្នាំនេះគឺមានបញ្ហាទៅហើយធានម៉ានៅធ្វើរឿងយ៉ាងនេះទៀតនេះគ្រាន់តែឃើញច្បាស់នឹងភ្នែកហើយតើរឿងនេះខ្ញុំមិនអាចបើភ្នែកមើលបែបនេះឲ្យគេកំទេចជាអបាទទេមិនខុសទេពួកយើងត្រូវចប់នៅនេះការកំសាន្តឱកាសរបស់អ៊ីវងគឺស្រេចស្រង់ខូចខាត់មួយឆ្នាំគេចាំបាច់ទៅប្រគល់ឲ្យយើងវិញមែនទេមែនប្រធានមកពួកខ្ញុំមកលើកនេះគឺចង់ឲ្យអ្នកនាងទទួលស្គាល់បន្តិចទទួលស្គាល់ហើយពួកយើងគឺនឹងទៅហើយណាលោកនិយាយមកចាស់ឮថាជាអត់ត្រឡប់កាន់តំណែងផ្កាយ5ហើយមែនទេនឹងមែនលើកនេះមានក្រុមអង្កេតនិងក្រុមទេសចរពួកគេបានពេញចិត្តនឹងពួកយើងខ្លាំងនេះនយោម៉ានេះបាននេះថាមិញនឹងរឿងធំបែបនេះហេតុអីមិនពិចារណាមួយពួកយើងសិនកុំតកកហល់ពេកពួកយើងអាចនិយាយជាមួយនឹងប្រធានម៉ាទៅនយោវងលោកក៏ដឹងដែរចិត្តដល់រដូវការកំសាន្តហើយគ្រប់សន្តាគារសុទ្ធតែសំណើឡើងទៅលើបើថាជាអស្នើឡើងពេលនេះសមត្ថភាពជាអនោះមិនគ្រប់គ្រាន់នោះទេតើមែនទេមែនហើយអ្នកនាងម៉ាអ្នកនាងជាអ្នកដឹកនាំជាអគួរតែមើលខ្ពស់រឿងនេះហើយដូច្នេះអ្នកនាងគួរតែរៀបចំហើយទៅបានបើអ្នកនាងនៅតែធ្វើបែបនេះការឡើងតំណែងខ្លាចតែយឺតពេលទីមែនហើយប្រធានម៉ាខ្ញុំសង្ឃឹមថាអ្នកចាប់យកឱកាសនេះយករឿងចំណាត់ថ្នាក់ឲ្យទាល់តែបានទៅណាតើមែនទេប៉ុន្តែខ្ញុំគិតថាពិសេសការប្រកួតប្រជែងយើងទាំងអស់គ្នាគួរតែយល់ពីការប្រកួតនេះមិនក៏ហៅថាទឹកចិត្តមិនក៏ហៅថាចិត្តដាច់នាងដឹងដែរទេគ្រប់គ្នាថានឹងត្រៀមឡើងលំដាប់កាយ5ហើយពេលនេះគឺទើបចាប់ដើមទេហេតុតកហល់ពេកខ្ញុំយល់ថាប្រធានម៉ាគាត់មានការសម្រេចចិត្តជាក់លាក់ហើយលោកនិយាយអីហ្នឹងទាំងអស់គ្នាដឹងច្បាស់ណាស់ដើម្បីធ្វើការដោះស្រាយឲ្យបានគេអាចពលីបាននោះទីដូច្នេះខ្ញុំយល់ថាខ្ញុំមិនអាចគ្រប់គ្រងបានទីអញ្ចឹងហ៎បាននិយាយទៅប្រធានម៉ាមិនយល់ព្រមពួកយើងមិនមានជំនឿទេបើប្រធានម៉ាមានចិត្តទៅមើលនោះពួកយើងគឺមានតែដោះចេញទេតើមែនទេមែនហើយមែនហើយមែនអ្នកទាំងអស់គ្នារឿងប្រកាសជារឿងធំហើយខ្ញុំចាំបាច់ត្រូវតែពិចារណាមិនបានទេខ្ញុំអាចឲ្យគ្រប់គ្នាចម្លើយដល់ប្រសាបានប្រធានម៉ាមានការពិចារណាប៉ុន្តែការសម្រេចចិត្តរបស់យើងគឺថ្ងៃស្អែក
សូមប្រធានម៉ាធ្វើការសម្រេចចិត្តមួយឲ្យប្រកាសទៅណាតើយើងជឿទៅតោះទៅមកយ៉ាងនេះមែនលោកចិនចិននោះគ្មានបញ្ហាអ្វីនោះទេប្រកាសហើយមើលទៅប្រកាសជាមានចេតនាប្តឹងប៉ូលីសឲ្យដើម្បីចាត់ការចិនចិនទៅមើលកាមេរ៉ាសុវត្ថិភាពទៅលោកសាខ្ញុំដឹងថាលោកប្រកាសជាមកហើយណាមិនក៏លោកដឹងគឺព្រោះតែរឿងនេះណាអេនេះមិញអាចទុកនៅនឹងទៅឯបងណានេះបង្ហាញយ៉ាងច្បាស់ណាស់គឺមានហើយម៉ាស៊ីនបន្លឺនេះមានការជ្រើសរើសសំខាន់ត្រូវគេបាយប្រហាមិនខុសទេលោកទីញ៉ាអាចសារវីដេអូនេះម្ដងទៀតបានទេហ៎បានតើអត់ឆ្លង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 ពួកលោកមើលទេលោកហាងគ្រោះថ្នាក់ប៉ុណ្ណាពួកគេនៅមិនអើពើសោះធ្វើដូចជាគ្មានអីចឹងគេដូចជាមានចេតនាសុនឈៀននាងពិតជាមានជំនាញនឹងចេកបសល់មែនខ្ញុំនោះនោះគឺប្រកាសហើយខ្ញុំនិយាយថាខ្ញុំប្រកែតាំងពីដើមមកពួកបងមិនជឿមែនទេលោកទីញ៉ាជួយយកវីដេអូនេះចេញមកខ្ញុំផងអរគុណអេអេបងសាខ្ញុំគិតថាទាំងអស់គ្នាគឺដូចខ្ញុំចាប់ដើមចេះអូតែខ្ញុំបានខុសទៅហើយមើលទៅការគិតទាំងអស់គ្នាគឺមិនដូចគ្នាទាំងអស់ទីតែខ្ញុំពិតជាមិនយល់ថាខ្ញុំធ្វើបែបនេះមានបញ្ហាអីនោះឡើយប៉ាបើសិនជាប៉ាវិញប៉ាដូចជាខ្ញុំវិញនោះប៉ាជ្រើសរើសដូចខ្ញុំខ្ញុំសង្ឃឹមថាប៉ានឹងឆាប់ដឹងខ្លួនវិញខ្ញុំយល់ថាគ្មានអ្នកណាជួយមកវិញហើយហ្នឹងហើយអូចិត្តផ្លាស់ឆេទីមែនហើយអង្គុយចុះសិនទៅណាហិចណែកុំអាននិយាយញ៉ាំសិនទៅញ៉ាំតាមសម្រួលទៅណាអូមែនណាថ្ងៃនេះមកលឺភិយហ៊ុនគេមកក្រុមហ៊ុនណែមករីទេថាមានរឿងអត់ថាមិនមានរឿងចាំនិយាយទៅតើមានរឿងអីទៅត្រង់តែចិត្តដល់រដូវកំសាន្តហើយពួកគេថាមិនឲ្យយើងរវល់រឿងចំណាត់ថ្នាក់ទៀតទីមិនចឹងគេនឹងដកភិហ៊ុនធុនខំម្ល៉េះប៉ុន្តែការបារម្ភយើងអាចនឹងយល់ពួកគេហើយក៏ចេះឥទ្ធិពលមួយដែរដល់ប្រយោជន៍របស់យើងបាសិនជាបងប
ងធ្វើយ៉ាងម៉េចវិញសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត